សូមស្វាគមន៍លោកអ្នកនៅក្នុងកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ Veritas Asia ព័ត៌មានដែលចាប់ផ្ដើមនៅថ្ងៃនេះស្ដីអំពីលោក Cardinal មួយរូបថាគ្មានអ្វីដែលមិនអាចទៅរួចនោះទេសម្រាប់ព្រះជាម្ចាស់ Cardinal មួយរូបបាននិយាយថាគ្មានអ្វីដែលមិនអាចទៅរួចនោះទេសម្រាប់ព្រះជាម្ចាស់ក្នុងអំឡុងពេលនៃដំណើរទស្សនកិច្ចទៅកាន់ប្រទេសអ៊ុយក្រែនលោក Cardinal Petro Parolin នាយករដ្ឋមន្ត្រីនៃសន្តិអាសនៈបាននាំមកនៅសារភាពជិតស្និទ្ធរបស់សម្ដេចប៉ា Francisco ទៅកាន់ប្រជាជាតិនេះហើយបានបញ្ជាក់ថាទោះបីជាយើងអាចបាត់បង់ក្តីសង្ឃឹមក៏ដោយក៏គ្មានអ្វីដែលមិនអាចទៅរួចសម្រាប់ព្រះជាម្ចាស់លោក Cardinal បានថ្លែងថាខណៈពេលដែលក្តីសង្ឃឹមរបស់យើងអាចនឹងថយចុះអ្វីគ្រប់យ៉ាងគឺអាចធ្វើទៅបានសម្រាប់ព្រះជាម្ចាស់តាមសេចក្តីរាយការណ៍របស់ Vatican News នៅក្នុងដំណើរទស្សនកិច្ចនៅអ៊ុយក្រែនលោក Cardinal បានរំលឹកនឹងលួងលោមចំពោះគ្រីស្ទបរិស័ទនិងប្រជាពលរដ្ឋអ៊ុយក្រែនថាកុំអស់សង្ឃឹមលោកបានបន្តថាដំណើរទស្សនកិច្ចរបស់លោកពីថ្ងៃទី19ដល់ថ្ងៃទី24ខែកក្កដាទៅកាន់អ៊ុយក្រែនគឺដើម្បីចូលរួមពិធីធម្មយាត្រាតាមពិធីសាសនាមួយនៅទីសក្ការៈបូជា Marie នៃទីក្រុង Berdichev លោកបានសម្ដែងកិរិយាកិច្ចនិងគោរពអរគុណដល់ប្រជាពលរដ្ឋអ៊ុយក្រែនហើយលើកទឹកចិត្តពួកគេឲ្យបន្តអត់ធ្មត់ហើយកុំនឿយណាយនិងបន្តក្តីសង្ឃឹមមកដល់ពេលនេះសង្គ្រាមដែលបានឆាបឆេះនៅអ៊ុយក្រែនមានរយៈពេលជាង2ឆ្នាំមកហើយដែលមកដល់ពេលនេះបង្កឲ្យមានអ្នកស្លាប់ជាច្រើនរយនាក់ហើយហេដ្ឋារចនាសម្ព័ន្ធត្រូវបានកាត់ផ្ដាច់នៅក្នុងទីក្រុងមួយចំនួនសម្ដេចប៉ាបចូលរួមកាន់តុកអតីតប្រធានាធិបតីវៀតណាមសម្ដេចប៉ាប Francisco បានផ្ញើសាររំលឹកតុកនិងអធិដ្ឋានជូនចំពោះមរណភាពរបស់អតីតប្រធានាធិបតីវៀតណាមគឺលោកខ្វាន់ជួនផុងសំតោសគឺលោកខ្វាន់ផូចុងដែលបច្ចុប្បន្នជាអគ្គលេខាធិការបកកុម្មុយនីសវៀតណាម Vatican News បានរាយការណ៍ថាសម្ដេចប៉ាបបានចូលរួមសម្ដែងនៅមរណតុកចំពោះមរណភាពរបស់លោកចុងតាមរយៈសារ Telegram ដែលបានផ្ញើដោយលោក Cardinal Petro Parolin នាយករដ្ឋមន្ត្រីនៃសន្តិអាសនៈជូនទៅប្រធានាធិបតីបច្ចុប្បន្នរបស់ប្រទេសនេះនៅក្នុងសារលិខិតនោះសម្ដេចប៉ាបបានសម្ដែងភាពជិតស្និទ្ធរបស់ទ្រង់ចំពោះអស់អ្នកដែលកាន់តុកមេដឹកនាំប្រទេសវៀតណាមក្រោយពេលដែលស្លាប់នៅអាយុ80ឆ្នាំកាលពីសប្តាហ៍មុនបន្ទាប់ពីបានតស៊ូនឹងជំងឺមួយរយៈសម្ដេចប៉ាបក៏បានចូលរួមរំលឹកទុកជូនចំពោះក្រុមគ្រួសារលោកយ៉ុងខណៈដែលលោកគឺជាមេដឹកនាំវៀតណាមដែលគ្រប់គ្រងជំរុញការអភិវឌ្ឍជាវិជ្ជមាននៃទំនាក់ទំនងរវាងវៀតណាមនិងសន្តិអាសនៈករណីស្លាប់និងរបួសកុមារនៅមជ្ឈមបុព្វាបានកើនឡើង 250% អង្គការ UNICEF បានគូបញ្ជាក់អំពីអំពើហិង្សាដល់គួរឲ្យរន្ធត់ប្រឆាំងនឹងកុមារនៅតំបន់ West Bank និងប៉ាឡេស្ទីនថាជាកន្លែងដែលករណីស្លាប់និងរបួសកុមារបានកើនឡើងខ្លាំងបំផុតសេចក្តីប្រកាសព័ត៌មានថ្មីមួយពីអង្គការ UNICEF ដែលជាអង្គការសប្បុរសធម៌កុមាររបស់អង្គការសហប្រជាជាតិបានសង្កត់ធ្ងន់ថាជនរងគ្រោះនិងកុមារនៅ West Bank របស់ប៉ាឡេស្ទីនបានកើនឡើង 750% ចាប់ផ្ដើម
តាំងពីពេលដែលផ្ទុះឡើងនៃសង្គ្រាមអ៊ីស្រាអែលនិងហាម៉ាស់ក្នុងខែតុលាឆ្នាំមុន្វៃបើសង្គ្រាមកំពុងវាលុកនៅតំបន់ហ្គាហ្សាស្ទ្រីមក៏ដោយសេចក្តីថ្លែងការណ៍របស់អង្គការសហប្រជាជាតិបានគូសបញ្ជាក់ថាវាកំពុងជាឥទ្ធិពលយ៉ាងធ្ងន់ធ្ងរដល់ការស្លាប់របស់ជនស៊ីវិលប៉ាឡេស្ទីនទាំងអស់ដោយមិនគិតអំពីតំបន់របស់ពួកគេហ្គាហ្សានិង West Bank គឺជាផ្នែកពីរនៃអ្វីដែលសន្តិអាសនៈរួមជាមួយនឹងប្រទេសភាគច្រើននៃពិភពលោកទទួលស្គាល់ថាជារដ្ឋប៉ាឡេស្ទីនសេចក្តីថ្លែងការណ៍របស់អង្គការសហប្រជាជាតិបានកត់សម្គាល់ថាកុមារចំនួន143នាក់ត្រូវបានសម្លាប់នៅក្នុងតំបន់ West Bank រួមទាំងនៅក្នុងយេរូសាឡឹមខាងកើតផងដែរចាប់តាំងពីខែតុលាឆ្នាំ2023ពោគឺកើនឡើង 7250% បើធៀបនឹងរយៈពេលដដែលលើសពីនេះទៅទៀតក្នុងអំឡុងពេល9ខែចុងក្រោយនេះកុមារប៉ាឡេស្ទីនជាង440នាក់បានរបួសដោយសារគ្រាប់កំភ្លើងពិតនាយកអង្គការ UNICEF លោកស្រី Cadevin Rosell បាននិយាយថាកុមារដែលរស់នៅក្នុងតំបន់ West Bank ត្រូវបានប្រឈមមុខនឹងអំពើហិង្សាដ៏គួរឲ្យរន្ធត់អស់រយៈពេលជាច្រើនឆ្នាំមកហើយប៉ុន្តែថ្មីនេះស្ថានភាពរឹតតែបន្តធ្លាក់ចុះយ៉ាងខ្លាំងថែមទៀតផងលោកស្រីបាននិយាយថាយើងកំពុងឃើញការចោទប្រកាន់ជាមមាញឹកថាកុមារប៉ាឡេស្ទីនត្រូវបានឃុំខ្លួននៅតាមផ្លូវទៅសាលារៀនឬត្រូវបានបាញ់នៅពេលដែលដើរតាមផ្លូវអំពើហិង្សាត្រូវតែបញ្ឈប់អីឡូវនេះជនស៊ីវិលស៊ូដង់ទទួលរងនៅកម្រិតនៃអំពើហិង្សាកាន់តែអាក្រក់15ខែនៃសង្គ្រាមស៊ីវិលដ៏សាហាវនៅក្នុងប្រទេសស៊ូដង់បានសម្លាប់មនុស្សប្រមាណជា150,000នាក់និងបង្ខំឲ្យមនុស្សជាង900,000នាក់ភៀសខ្លួនចេញពីផ្ទះសម្បែងនិងដីធ្លីរបស់ពួកគេវ៉ាទីកង់ញូសបានរាយការណ៍ថាចំនួននយោបាយរវាងឧត្តមសេនីយ៍យោធាស៊ូដង់2រូបដែលបានផ្ទុះអាវុធដោយសារតែពួកគេប្រឆាំងនឹងការធ្វើសមាហរណកម្មយោងតាមផែនការអន្តរការឆ្ពោះទៅរកការបោះឆ្នោតដោយសេរីបន្ទាប់ពីការបណ្ដេញលោកអូម៉ាល់អាប៉ាស៊ីលមេដឹកនាំផ្ដាច់ការដែលកាន់អំណាចយូរឆ្នាំក្នុងឆ្នាំ2019ទង្វើនេះបានបណ្ដាឲ្យកើតមានវិបត្តិជនភៀសខ្លួនដ៏ធំបំផុតនៅលើពិភពលោកនៅពេលដែលវិស័យកសិកម្មត្រូវបានបំផ្លាញដោយសង្គ្រាមហើយធនាគាររបស់ប្រទេសត្រូវបានប្លន់អសន្តិសុខបានកើតគ្រប់ទីកន្លែងភាពអត់ឃ្លានកំពុងតែកើតឡើងកាន់តែអាក្រក់ដោយមនុស្សស្លាប់ដោយសារអត់ឃ្លានកើតឡើងជាប្រចាំរបាយការណ៍របស់ក្រុមគ្រូពេទ្យគ្មានព្រំដែនបានចោទប្រកាន់គ្រប់ភាគីនៃសង្គ្រាមថាមិនបានយកចិត្តទុកដាក់ចំពោះជីវិតមនុស្សនិងច្បាប់អន្តរជាតិអង្គការនេះបានរៀបរាប់លម្អិតអំពីកម្រិតនៃអំពើហិង្សាដល់អាក្រក់ដែលទទួលរងដោយស៊ូដង់ក្រុមគ្រូពេទ្យដែលគ្មានព្រំដែនគ្រប់គ្រងមនុស្សរាប់ពាន់នាក់ដែលរងរបួសដោយសារសង្គ្រាមនៅក្នុងតំបន់ទម្លាក់ក្របែកនិងបាញ់ផ្លោងហើយបាននិយាយថារបួសផ្លូវកាយនិងរបួសផ្លូវចិត្តនៃអំពើហិង្សាកាន់តែធ្ងន់ធ្ងរឡើងដោយសារការដួលរលំនៃប្រព័ន្ធសុខាភិបាលនិងកង្វះការឆ្លើយតបផ្នែកមនុស្សធម៌អន្តរជាតិពួកគេនិយាយថានៅទូទាំងប្រទេសស៊ូដង់ការថែទាំទាំងការសង្គ្រោះជីវិតរបស់ប្រជាជនរងផលប៉ះពាល់យ៉ាងខ្លាំងដោយសារតែកង្វះខាតបរិការពេទ្យនិងការលួចសម្ភារៈពេទ្យអសន្តិសុខនិងការវាយប្រហារលើអ្នកជំងឺលើបុគ្គលិកពេទ្យក៏ដូចជាការខូចខាតហេដ្ឋារចនាសម្ព័ន្ធថែទាំសុខភាពផងដែរ
លោកអ្នកនាងជាទីមេត្រីរីឯបទវិចារណកថារបស់យើងនៅថ្ងៃនេះស្ដីអំពីករណីជំងឺគ្រុនឈាមនៅក្នុងប្រទេសកើនឡើងហើយសូមប្រុងប្រយ័ត្នជំងឺគ្រុនឈាមដែលជាប្រភេទជំងឺដ៏កាចសាហាវមួយដែលអាចមានលទ្ធភាពសម្លាប់ជីវិតមនុស្សបានកើនឡើងហើយនៅកម្ពុជាស្របពេលដែលរដូវនេះគឺជារដូវដែលភ្នាក់ងារចម្លងមេរោគជាពិសេសគឺមូសខ្លាងាយស្រួលបង្កកំណើតតាមរយៈស្ថិតិដែលសារព័ត៌មានអន្តរជាតិបានដកស្រង់មកចុះផ្សាយបានដឹងថាករណីជំងឺគ្រុនឈាមនៅកម្ពុជាត្រូវបានស្ថិតិបញ្ជាក់ថាមានចំនួន 7,058 ករណីនៅក្នុងឆមាសទី1នៃឆ្នាំ2024ករណីនេះបានបញ្ជាក់ថាកើតឡើងប្រហែលជា 10% ធៀបនឹងរយៈពេលដដែល2ឆ្នាំទៅពាក់ព័ន្ធនឹងស្ថានភាពខាងលើនេះកម្មវិធីប្រយុទ្ធប្រឆាំងនឹងជំងឺគ្រុនឈាមនៃក្រសួងសុខាភិបាលបានបញ្ជាក់អំពីការត្រៀមខ្លួនជាស្រេចហើយដោយនៅក្នុងនោះគឺកម្មវិធីបានត្រៀមថ្នាំ Abet ដែលជាថ្នាំសម្លាប់ដង្កូវទឹកដែលជាប្រភពនៃមូសខ្លារហូតដល់ជាង160តោននិងថ្នាំបាញ់មូសជាច្រើន100លីត្រដើម្បីបង្ការការរីករាលដាលនៃជំងឺគ្រុនឈាមត្រង់ទ្រីធំនៅក្នុងប្រទេសប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏សាធារណជនត្រូវតែយកចិត្តទុកដាក់នៅក្នុងការចូលរួមប្រយុទ្ធប្រឆាំងការរីករាលដាលនៃជំងឺនេះដោយដែលដឹងរួចមកហើយថាជំងឺនេះវាឆ្លងរីករាលដាលគឺដោយសារតែមូសខ្លាខាំតែប៉ុណ្ណោះដូច្នេះអ្វីដែលចាំបាច់បំផុតគឺត្រូវតែសម្លាប់មូសហើយមានប្រសិទ្ធភាពខ្លាំងបំផុតគឺបំផ្លាញជំងឺរោគរបស់មូសដែលវាចូលចិត្តពងនិងកើតជាដង្កូវទឹកមុនវិវត្តទៅជាមូសខ្លានៅតាមកន្លែងដែលមានទឹកថ្លានិងព្រៃដែលនៅជុំវិញផ្ទះឬក៏លំនៅឋានដែលរស់នៅលំនៅឋានត្រូវតែមានបរិយាកាសភ្លឺស្រឡះមានពន្លឺនិងខ្យល់ចិញ្ចូវគ្រប់គ្រាន់ដើម្បីកុំឲ្យមូសខ្លាលាក់ខ្លួនបានហើយឪពុកម្ដាយក៏ត្រូវតែយកចិត្តទុកដាក់ក្នុងការថែរក្សាកូនចៅរបស់ខ្លួននិងសុខភាពរបស់ខ្លួនផងដែរជាទូទៅជំងឺនេះកើតច្រើនចំពោះក្មេងៗប៉ុន្តែនៅពេលបច្ចុប្បន្នក៏មានមនុស្សពេញវ័យជាច្រើនបានឆ្លងជំងឺនេះជាហោហែផងដែរដូច្នេះករណីកូនឬខ្លួនឯងក្តៅខ្លួនឬក៏ក្រុនក្តៅក្នុងរយៈពេល48ម៉ោងសូមប្រញាប់មកមន្ទីរពេទ្យដើម្បីពិគ្រោះជំងឺហើយសូមកុំព្យាយាមព្យាបាលជំងឺនេះដោយខ្លួនឯងពីព្រោះវាគ្រោះថ្នាក់ណាស់ជំងឺនេះបណ្ដាលឲ្យមនុស្សក្រុនស្រួចស្រាលហើយមានរោគសញ្ញាដូចជាឈឺក្បាលក្តៅខ្លួនរហូតដល់40អង្សាអស់កម្លាំងឈឺសាច់ដុំនិងសន្លាក់ធ្ងន់ធ្ងរក្អួតនិងចេញកន្ទួលនៅលើខ្លួនដូច្នេះសូមលើកកម្ពស់ការប្រុងប្រយ័ត្នហើយប្រញាប់មកមន្ទីរពេទ្យដើម្បីអាចទទួលការព្យាបាលបានត្រឹមត្រូវបង្ការការស្លាប់សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកដែលបានតាមដានទស្សនាព័ត៌មានប្រចាំថ្ងៃរបស់យើងតាំងពីដើមរហូតមកដល់ចប់ខណៈនេះដែរខ្ញុំបាទរតនានិងក្រុមការងារសូមអរគុណសូមជម្រាបលាលោកអ្នកអាចរកព័ត៌មានផ្សេងៗនៅលើវិទ្យុ Varitas Asia ជាភាសាខ្មែរដោយគ្រាន់តែចុច Subscribe នៅលើ YouTube RVA ខ្មែរនិងតាមបណ្ដាញសង្គមមួយចំនួនដូចខាងក្រោម